berakibat kejika atau su tak akibat kenyong mien cemuh je kemengan atang kemien mak kemien pa kemien ti jemro skor tak kemno semerang kemien nak nagi jote ក្រោយពីការមើលងាយម៉ាក់ប៉ាព្រៀងអាទិត្យដ៏ fan ក្តៅរស់ក្រោមពន្លឺថ្ងៃក្រោមមេឃតែមួយជើងឈរលើដីទឹកភ្នែកមួយដំណក់ស្រែកតវ៉ាលោកីម្តេចបង្កើតខ្ញុំហើយគេមិនឲ្យតម្លៃខ្ញុំមានសំណួរមួយចង់សួរទៅមេឃតើរាល់ថ្ងៃនេះខ្ញុំមានឪពុកទេខ្ញុំមានម៉ែទេតើគាត់នៅទីណាបើបានឮហើយជួយទៅប្រាប់គាត់ថាកូនគាត់ម្នាក់នេះរស់នៅសែនជីវសាហើយគាត់ទាំងជប់ទាំងថ្ងៃតើគាត់នៅទីណាប្រេចបង្កើតកូនហើយទុកឲ្យកូនឯការរស់នៅម្នាក់ឯងកណ្ដាលវិវត្តសង្សារមុខពុកមុខម៉ែខ្ញុំមិនដែលឃើញទេតាំងពីតូចក្រូចឆ្មាររហូតធំដឹងក្តីហាខ្យល់ហាភ្លៀងគេមិនឲ្យតម្លៃតែតស៊ូរស់ខំដែររកចំណីរស់នៅក្នុងសង្គមពោពេញដោយភ្លើងក្តៅមិនបានរៀនសូត្រមានតែភាពរងងខ្លៅឈ្មោះក្មេងបាត់សាណាថាដូចផ្សែងដូចអណ្ដែតលើសមុទ្រគ្មានកោះគ្មានត្រើយដៃទាំងពីរលើប្រណមសំពះដល់អស់ទេវតាជាតិមុនជំខុសអីបានជាតិនេះប្រត់គ្រួសារជួបទុកកម្មក្រាស់តានេណាជាអ្នកចាព្រមនិខិតជាអ្នកកំណត់ដោយរុញខ្ញុំនេះចូលមកចាបាទតើលោកនៅទីណាឬកូនស្រែកហៅទេទឹកភ្នែកកូនហូរដោយទន្លេចង់ចង់នឹងចង់មានភាពក៏ក្តៅចង់មានគ្រួសារដូចគេប៉ុន្តែមិនអាចទៅរួចខ្ញុំតែងតែគិតដល់ថ្ងៃណាខ្ញុំដូចគេបានរៀនបានសូត្រមានមិត្តភ័ក្តិប្រឡែងមានម៉ាក់មានប៉ាណចាំជួយជ្រោមជ្រែងអប់រំទូមានពេលខ្ញុំធ្វើអ្វីខុសពាក្យពេចន៍មានគុណខ្ញុំមិនដែលឮទេកូនអើយឃ្លានទេកូនអើយរងាទេភ្លៀងធ្លាក់ខ្លាំងណាប្រយ័ត្នឈឺណាកូនគិតដល់ដប់ភួយផងម៉ាក់បាបារំពីសំដីទាំងអស់នេះវាត្រឹមជាការស្រមៃដេកលើកំណត់សម្រាប់តែភ្នែកហូររាល់ថ្ងៃតែទោះបីជាយ៉ាងណាកូនមិនស្អប់អ្នកទេគុណលោកសែនធុនមហាធុនលើប្រតិពីកូនសូមអរសំពះដឹងគុណលោកពីចម្ងាយចាប់ពីពេលនេះទៅកូនមិនអស់សង្ឃឹមឡើយកូននឹងខំរស់ជាយាមរកត្រោយឈួតទៅមុខវាយទៅមុខមិនបណ្ដែតមិនបណ្ដោយឬកូនស្រែកហៅទេទឹកភ្នែកកូន